សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះសូមធ្វើការលេង map ថ្មី zombie map អូចុះមកដល់ហើយឃើញមានមនុស្សរត់សិនអាវាក់ zombie នេះទៅចេញបានមិនមែនមកញ៉ៃហើយគេដាក់ឲ្យលេងដូចជាមានថ្ងៃកំណត់ណាដូចពីថ្ងៃទី3អេថ្ងៃទី9ថ្ងៃ13ខ្ញុំភ្លេចមើលអត់បានមើលច្បាស់ទេបាទខ្ញុំទៅបើកទៅឃើញចូលលេងខ្ញុំលេងពីវាក់ហើយប៉ុន្តែវាក់មុនដំបូងខ្ញុំអត់ដឹងហ៎ឆ្ងល់មិនឲ្យគេដាក់កំភ្លើងឲ្យហើយអ្នកផ្សេងមានកំភ្លើងតាមពិតអត់ទេតើអ្វីនេះអ្វីពួកអា zombie នេះវាយងាប់ទៅអត់វាលោតចេញកំភ្លើងមកក្នុងវាកំភ្លើងមានឈាមវាកំពុងមកមកតិចមានកំភ្លើងមកបាញ់ងាប់ធ្លាក់យើងស៊ីក្រាប់យើងស៊ីក្រាប់រួចយើងទៅបាញ់ពួកនេះយើងនិយាយមិនគ្នាយើងឯងបាញ់គ្នាគេអានេះទៅមិនចេះខ្មែរខុសពី PUBG ហ៎បើ PUBG វាក់ zombie ឃើញ zombie រត់អានេះអត់ទេឃើញ zombie ឆាប់រត់ចូលហើយតែវិញវាងាប់វាលោតកំភ្លើងលោតកបោឲ្យយើងណាបាញ់មើលសិនណានេះអូលើផ្ទះចុយរត់ទៅណាបាទបាញ់គ្នាចុយណាពីយើងណក់អស់មួយបាទមានណក់អីងាប់អស់មួយបាទនោះអូមកបាញ់តាម map មិញឃើញមនុស្សមិនចេះតិចអីមកច្រើនណាឃើញមានច្រើនមែនតើថ្ងៃយើងចូលអាយេមានកំពួនធ្វើអីនឹងប្រូបាញ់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 ណក់ជិះទៅនាំគ្នាមកជួយតានោះមួយទៀតជួយមករេបុកបាញ់ដាក់បាញ់ជួយកំពួនកំពួនណក់ញ៉ាប់ទាំងពីរធីមគេពីរនាក់ទីក្រាំAMO ចូលមានស្កាមានអី MP5 នោះមនុស្សរត់ជប់ផ្ទះបាទទៅសម្រោចូលលេងមិនដំបងបែកសើនឹងអត់ឃើញគេដាក់ក្របឲ្យស៊ីនិយាយទៅអត់មានកំភ្លើងគេដាក់កំភ្លើងខ្លីឲ្យតែដឹងទៅវៃខ្មោចវាចេញកំភ្លើងបាទចូល26ស៊ីតិចតិចម៉ែប្រូទៅណាណូ headshot ត្រូវក្បាលដាក់ឈាមមួយសិនទៅទៀតសក់3នាក់គ្នាយើង11ម្នាក់មួយនោះចុះឆ្ងាយពីគេខ្មែរណូណក់មួយទៀតបានទៅជួយសិនចុំគ្នាគេ2នាក់ជួយគ្នាយើងសិនអូទៅលេងតាន់បដោឲ្យឈាមសន្តិចងាប់ទាំង2បាន2 med kit ស៊ីឈាមដាក់ឈាមដាក់អីចូលទៀតយើងស៊ីបាន4បាទវគ្គនេះល្ងឹតរហូតវគ្គនេះស្បាយណាប៉ុន្តែស៊ុំប៊ីដាក់ដូចអត់ឲ្យខ្លាចអត់ឲ្យអីអត់ដូចPUBG PUBG មានអាមេធំនេះទៅឲ្យទៅដល់ស៊ុំប៊ីវារត់មករយយើងបណ្ដោយអត់បាច់យើងរត់ទៅរស៊ុំប៊ីហើយយើងចង់រត់ទៅស៊ុំប៊ីបាញ់យកកំភ្លើងយកអីស្រួលវាមានអាសញ្ញានោះអាសញ្ញាក្រហមក្រហមទូចទូចនោះចិត្តទៅស៊ុំប៊ីហើយយើងចង់រកកំភ្លើងរកអីទៅបាញ់វាបណ្ដោយមានម្នាក់នៅក្រៅស៊ូនសោះ2នាក់ឯនេះខាងគេសោះ
ជាង32នាក់នោះគ្នាយើងរវល់បាញ់ស៊ូប៊ីយកកំភ្លើងយកអីដែរហ្នឹងត្រូវស៊ីកំភ្លើងសិនបាញ់ដូចក្រុងឡាយ3ត្រូវបាញ់ស៊ីខ្លួនយើងអាកាខ្ជិលយកអាកាដែលមានខ្មែរនៅសងអត់និយាយអីសោះស៊ូប៊ីចូលបាញ់ទៅផុយផុយវាអត់មានអីប្រមាអីគេដាក់ក្រាន់ឲ្យតែមកលយចូលនោះស៊ីកំភ្លើងបានហើយបានកំភ្លើងហើយបានមកបាញ់ទៅស៊ូប៊ីបាញ់2ក្រាប់ងាប់2ក្រាប់ងាប់ផុយផុយអត់មានអីនិយាយធ្វើដាក់ស៊ូប៊ីនេះដូចមិនឲ្យខ្លាចហ្នឹងពូនដាក់ឈាមដាក់ឈាមសិនមានខ្លាចស៊ូប៊ីណាវគ្គនេះខ្លាចតែមនុស្សអូយមកអូយលោតមួយលោតបាញ់លោតទៀតលោតបាញ់ចូលមកបាញ់ត្រកទីខាងលោតជួយតាន់មកលេះមកអាប្រងប្រាក់3បាញ់ទៀតបាញ់ពូនរាំតាដាច់ក្រុមឡាយ3ទៀតអ្នកសាអីអាក្រុមឡាយ1ណាស្មាឡាយ3មិនស្អីខ្ញុំបាញ់អត់ត្រូវកន្លែងវាបានស៊ីឈាមតិចពីរកតែចូលមកស៊ូប៊ីដាក់3បាំងកបោបានអីឡងតែលេងមិនដបងបែរជាឃើញស៊ូប៊ីរត់ហើយបើណាចូលលេង2 3វគ្គទៅដឹងហើយគេវាយស៊ូប៊ីណៃវាចេញភ្លើងតែនេះដូចអត់មានអីប្រមាក់លេងម៉ែហ្នឹងបើផាប់ជីវិញមិនបាច់ទេឲ្យទៅយកស៊ូប៊ីវារត់100យើងបដ ாய் អត់មានដូចអានេះអានេះយើងរត់ទៅរោស៊ូប៊ីនោះដូចមនុស្សហ្នឹងមនុស្សម៉េណោះគ្នាណាមកជួយទេដាយពីពីយ៉ាងពេញបញ្ញាផ្ដាច់ headshot មួយប៉ុងអីនេះជិតផ្សិតស៊ីផ្សិតហ្នឹងជិតមានអីក្បោបឈាមងក់ប្រហែល2មូលបាយ2ខូចមានក្បោបឈាមសៃឡាន់អាំ13.3ទៅហើយស៊ីបាន6ចូល zone ឆាន់បាទដាច់បោះ zone ជុកចារីងបាក់មើលដែរងាត់តែឈឹងអូនោះណាគេបាញ់ចាចាឡើយ
ាញ់ឈឺយើងយើងដាក់ឈាមអាយ៉ារត់មកអត់ដឹងថាឯងមានអីដាក់ snap ទៅដាក់លឿនរត់មួយរត់មួយទៀតរត់មួយទៀតបានចង់ចូលចិត្តត្រូវបោះ snap បណ្ដោយជាស្គូបពេលយប់ទៀតអរយពេញបាញ់អីស៊ីយ៉ាងអីសាំជីអីសាំជីតាចេលោកឡើងបាននេះ60ក្រាមមានតែ snap ក្រាប់ច្រើនចាំបួននេះឡើងនឹងផ្ទះសិនសូនកណាទូចអីឡើងនឹងផ្ទះសិនយើងអូនគេបាញ់គ្នាគេបាញ់គ្នាដល់ថ្ងៃគេមានសញ្ញាអត់ឃើញមានតែណាគេឃើញមានសញ្ញាដូចនៅកន្លែងលេខ105នោះកន្លែង105នេះនៅណាអត់ឃើញសោះ Where are you now នោះនេះអូនេះឃើញអូបាញ់បាញ់ត្រូវឯលោកបាញ់ត្រូវឯលោកត្រូវគេបាញ់ឈឺមកបាញ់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 អត់ត្រូវអឺអឺចំបាញ់អសោទៀតអើយសំទោសផងអ្នកទាំងអស់គ្នាចាញ់ទៀតហើយអរគុណច្រើនជួបគ្នាវីដេអូក្រោយទៀតបាយបាយ